បបោប្រចាំមិត្តដននិយមតํานានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទព័ត៌មានពី Channel បបោញូបាននាំអរំប្រចាំមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីប្រចាំថ្ងៃគ្មានជាប់សាច់ឈាមនឹងគ្រាទេតែអ្នកសិល្បៈ9ដងនេះមាននាមត្រកូលដូចគ្នាដោយបងប្អូនបង្កើតដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាក់ទងទៅនឹងអត្តបទនេះសូមប្រចាំមិត្តជួយ Subscribe និង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមពី Channel បបោញូទៀត បង្រាញនាមត្រកូលរបស់ប្រជាពលរដ្ឋខ្មែរតែងតែមានជាប់គ្នាដោយខានពុំបានជាក់ស្ដែងសម្បីតែនាមត្រកូលរបស់តារាល្បីៗលំដាប់ប្រទេសក៏មានជាប់គ្នាយ៉ាងច្រើនផងដែរហើយថែមទាំងមួយចំនួនមានទាំងឈ្មោះនាមត្រកូលនិងនាមខ្លួនដោយគ្នាទៀតផងពេលនេះខាងព័ត៌មានសូមលើកយកតែត្រកូល សពរបស់តារាចម្រៀងមួយប៉ុណ្ណោះដែលធ្វើការបង្ហាញជូនឲ្យឃើញថាមានត្រកូលដល់ទៅ9រូបអៃណោះដែលតារារបស់យើងមិនមែនជាបងប្អូនបងកើតនឹងគ្នាទេតែមាននាមត្រកូលដូចគ្នាទាំងអតដែលមានដូចជាអ្នកនាងសកស្រីនាងចាអ្នកនាងសកសមាប្រតី3អ្នកនាងសកពិសី4អ្នកនាងសកចន្ទធិដាហៅស្រី 5លោកសុករស្សា6អ្នកនាងសុកចန္ดาហាវវណ្ណនីឡា7លោកសុកវិបុលហាវស្តេបនិង8អ្នកនាងសុកស្រីមុំនិង9កញ្ញាសុកសៃឡលីនតារាទាំង9ดวงនេះគឺมันមានជាប់សាច់ឈាមអ្វីនឹងគ្នានោះឡើយតែតារាទាំង9នេះមាននាមត្រកូលដូចគ្នាតែម្ដង ដោយសារតែនាមត្រកូលនៅក្នុងស្រុកខ្មែររបស់យើងតែងតែមានការជំននគ្នាក៏ដូចតែងតែមានទាំងឈ្មោះដូចគ្នាក៏មានដែរពីព្រោះយើងជាសង្កេតឃើញក៏ដូចជាបានឃើញច្បាស់ហើយថានៅតារាដ៏លេខ39ดวงនៅស្រុកខ្មែរយើងនេះគឺគាត់មិនបានជួបជួបសាច់ឈាមអ្វីនឹងគ្នានោះឡើយតែគាត់មាននាមត្រកូលដូចគ្នាទាំងអស់នោះអីដូច្នេះតែប័ត្រព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវចៃដននរបស់តារាដែលលេខ3ដូចគ្នា ហើយមាននាមតកូលដូចគ្នាទៀតនោះគឺមានតែប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីពី Channel យើងខ្ញុំបន្តទៀតសូមប្រយ័ត្នជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា